អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្ងាត់ស្ងាត់សុវីសានិងស្វាមីនាំគ្នាកិច្ចពិធីក្រុងតរុះនៅឯស្រុកកំណើតមួយរយៈតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមេអ្នកនាងសុវីសាបានទទួលភាពកក់ក្តៅយ៉ាងខ្លាំងពីស្វាមីក្រោយពីរៀបការរួចជាមួយនឹងតារាសម្ដែងលោកថមីដែលពេលនេះពួកគេក៏មានដំណក់ឈាមរួមគ្នាកូនក្នុងពោះទុកជាចំណងដៃផងដែរ មួយវិញទៀតថ្មីៗនេះបើយើងតាមគណនី បបបៃយកមកជ្រលក់ជាមួយប្រហុកចិញ្ច្រាំផ្អកចំហុយត្រីប្រម៉ាឬធ្វើទឹកគ្រឿងឬឆាត្រកួនប្រេងខ្យងលាក់ដឹងតែឆ្ងាញ់ជាប់មាត់ហើយល្ងាចនេះមកដល់ទីនេះមានអារម្មណ៍ថាស្រួលដកដង្ហើមណាស់គ្មានភាពអ៊ូអរគ្មានផ្សែងពុលមានតែចំការដំណាំមិនភ័យខ្លាចឆ្លងរោគគេនានាអរគុណអ្នកម្ដាយនិងលោកប្តីដែលបានកំដរមកមីតូន រោគប្លង់ថតរូបស្អាតស្អាតចាក្រោយពីកូវីដ-19នេះនាងសុវិសានិងស្វាមីបានធ្វើដំណើរទៅលេងស្រុកកំណើតដោយសម្រាប់នៅទីនោះមួយរយៈគឺពិតជាស្រស់ស្រាយមែនទែនក្រោយពីរៀបការរួចយើងឃើញថាពួកគាត់ទាំងពីរនាក់គឺពិតជាស្រឡាញ់គ្នាខ្លាំងណាស់តែងតែបង្ហាញនៅរូបភាពស្វីតស្វីតជាមួយគ្នាដែលធ្វើឲ្យអ្នកអត់ទាន់មានគូគឺលួចច្រណែនគ្រប់គ្នាតែម្ដង ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា